ជីវិតដែលជំរុញដោយគោលបំណងថ្ងៃទី26ការចម្រើនលូតលាស់តាមរយៈសេចក្តីល្បួងមានពរហើយមនុស្សណាដែលស៊ូទ្រាំនឹងសេចក្តីល្បួងច្បិតកាលណាត្រូវលបងលោហើយឃើញថាខ្ជាប់ខ្ជួនហើយនោះនឹងបានទទួលមកុដនៃជីវិតដែលព្រះអម្ចាស់ទ្រង់សន្យានឹងប្រទានឲ្យដល់អស់អ្នកណាដែលស្រឡាញ់ទ្រង់យ៉ាកុបជំពូក1ខ12សេចក្តីល្បួងរបស់ខ្ញុំជាជីវ័យរបស់ខ្ញុំជួយឲ្យខ្ញុំត្រូវការព្រះដោយលោក Martin Luther រាល់សេចក្តីល្បួងគឺជាឱកាសមួយដើម្បីធ្វើការល្អតាមផ្លូវនាំទៅកាន់ភាពពេញវ័យខាងវិញ្ញាណសេចក្តីល្បួងអាចត្រឡប់ជាកំណល់ថ្មដោយឆ្លងជាជាងថ្មចំពុះពេលលោកអ្នកយល់បានថាសេចក្តីល្បួងអាចនាំយើងឲ្យធ្វើខុសយ៉ាងណាសេចក្តីល្បួងក៏ជាឱកាសមួយសម្រាប់នឹងធ្វើការត្រឹមត្រូវយ៉ាងនោះដែរសេចក្តីល្បួងជាធម្មតាធ្វើឲ្យយើងមានការជ្រើសរើសខណៈដែលសេចក្តីល្បួងជាអាវុធដ៏សំខាន់របស់សាតាំងដើម្បីនឹងបំផ្លាញលោកអ្នកតែព្រះជាម្ចាស់ចង់ប្រើវាដើម្បីអភិវឌ្ឍលោកអ្នកវិញរាល់ពេលដែលលោកអ្នកជ្រើសរើសធ្វើការល្អជំនួសឲ្យការធ្វើបាបលោកអ្នកកំពុងតែចម្រើនឡើងនៅក្នុងចរិតលក្ខណៈរបស់ព្រះគ្រីស្ទហើយដើម្បីយល់ពីការនេះលោកអ្នកត្រូវតែទទួលយកជាមុននូវគុណភាពនៃចរិតលក្ខណៈរបស់ព្រះយេស៊ូវសេចក្តីពណ៌នាដ៏ក្លេកបំផុតមួយអំពីចរិតលក្ខណៈរបស់ព្រះអង្គគឺជាផលផ្លែនៃព្រះវិញ្ញាណនោះគឺតើឯផលផ្លែនៃព្រះវិញ្ញាណនោះគឺជាសេចក្តីស្រឡាញ់អំណរអមេត្រីភាពអត់ធ្មត់សុភាពសប្បុរសស្មោះត្រង់ស្លូតបូតហើយចេះគ្រប់គ្រងចិត្តលក្ខណៈសម្បត្តិទាំង9នេះគឺជាការពង្រីកមហាបេសកកម្មនិងជារូបភាពនៃសេចក្តីពណ៌នាដ៏ល្អមួយអំពីព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវជាសេចក្តីស្រឡាញ់សេចក្តីអំណរសេចក្តីសុខសាន្តសេចក្តីអត់ធ្មត់ដ៏គ្រប់លក្ខនិងគ្រប់ទាំងផលផ្លែដតីទៀតដែលប្រមូលផ្ដុំនៅក្នុងបុគ្គលម្នាក់ដើម្បីឲ្យមានផលផ្លែនៃព្រះវិញ្ញាណគឺត្រូវតែឲ្យបានដូចព្រះគ្រីស្ទបែបដូច្នោះតើព្រះវិញ្ញាណបរិសុទ្ធបង្កើតចេញជាផលផ្លែទាំង9នេះនៅក្នុងជីវិតរបស់លោកអ្នកបានដោយរបៀបណាតើព្រះអង្គបង្កើតផលផ្លែនោះភ្លាមៗឬតើលោកអ្នកនឹងក្រោកឡើងនៅថ្ងៃមួយហើយស្រាប់តែមានពេញដោយចរិតលក្ខណៈទាំងនេះភ្លាមៗឬទេផលផ្លែជានិច្ចកាលលូតលាស់និងទុំសន្សឹមសន្សឹមប្រយោគខាងក្រោមនេះគឺជាសេចក្តីពិតខាងវិញ្ញាណមួយដ៏មានសារៈសំខាន់បំផុតដែលលោកអ្នកត្រូវរៀនជានិច្ចគឺព្រះជាម្ចាស់អភិវឌ្ឍផលផ្លែនៃព្រះវិញ្ញាណក្នុងជីវិតរបស់លោកអ្នកដោយការអនុញ្ញាតឲ្យលោកអ្នកជួបប្រទះកាលៈទេសៈដែលលោកអ្នកជួបសេចក្តីល្បួងឲ្យសម្ដែងចេញជាគុណភាពមួយផ្ទុយទាំងស្រុងនឹងផលផ្លែនៃព្រះវិញ្ញាណការអភិវឌ្ឍចរិតលក្ខណៈជានិច្ចកាលជាប់ទាក់ទងនឹងជំរឿហើយសេចក្តីល្បួងផ្ដល់ឱកាសដើម្បីជ្រើសរើសឧទាហរណ៍ព្រះជាម្ចាស់បង្រៀនយើងអំពីសេចក្តីស្រឡាញ់ដោយការដាក់មនុស្សមិនគួរឲ្យស្រឡាញ់មួយចំនួននៅជុំវិញយើងក្នុងការស្រឡាញ់មនុស្សដ៏គួរឲ្យស្រឡាញ់និងមនុស្សដែលស្រឡាញ់លោកអ្នកមិនចាំបាច់ត្រូវការចរិតលក្ខណៈអ្វីទេព្រះជាម្ចាស់បង្រៀនយើងអំពីអំណរដ៏ពិតនៅក្នុងសេចក្តីទុកព្រួយពេលយើងបែរទៅរកព្រះអង្គភាពសប្បាយរីករាយពឹងផ្អែកទៅលើកលៈទេសៈខាងក្រៅប៉ុន្តែអំណរមានមូលដ្ឋាននៅលើទំនាក់ទំនងជាមួយព្រះជាម្ចាស់ព្រះជាម្ចាស់អភិវឌ្ឍដោយសេចក្តីសុខសាន្តដ៏ពិតនៅក្នុងយើងមិនមែនដោយធ្វើអ្វីៗដំណើរការទៅតាមរបៀបដែលយើងបានគ្រោងទុកនោះទេប៉ុន្តែដោយការអនុញ្ញាតឲ្យមានពេលវេលានៃភាពវឹកវរនិងភាពច្របូកច្របល់វិញនរណាក៏អាចសម្លឹងមើលដោយសុខសាន្តបានដែរនៅពេលថ្ងៃលិចដ៏ស្រស់ត្រកាលឬក៏សម្រាប់បន្ធូរអារម្មណ៍នៅពេលវិស្មកាលប៉ុន្តែយើងរៀនឲ្យមានសេចក្តីសុខសាន្តដ៏ពិតដោយការជ្រើសរើសទុកចិត្តព្រះជាម្ចាស់នៅក្នុងកាលៈទេសៈដែលយើងទទួលការល្បួងឲ្យខ្វល់ខ្វាយឬឲ្យភ័យខ្លាចដូចគ្នានេះដែរការអត់ធ្មត់ត្រូវបានអភិវឌ្ឍនៅក្នុងកាលៈទេសៈដែលបង្ខំឲ្យយើងរង់ចាំហើយទទួលការល្បួងឲ្យខឹងឬមានការទុកចិត្តមិនបានព្រះជាម្ចាស់ប្រើស្ថានភាពផ្ទុយទៅនឹងផលផ្លែនីមួយៗដើម្បីអនុញ្ញាតឲ្យយើងធ្វើការជ្រើសរើសលោកអ្នកមិនអាចប្រកាសអះអាងថាល្អបានទេប្រសិនបើលោកអ្នកមិនដែលទទួលសេចក្តីល្បួងនាំទៅរកការអាក្រក់ទីនោះហើយលោកអ្នកក៏មិនអាចប្រកាសអះអាងថាស្មោះត្រង់បានដែរប្រសិនបើលោកអ្នកមិនដែលមានឱកាសនាំឲ្យធ្វើជាមនុស្សមិនស្មោះត្រង់សេចក្តីសុចរិតគឺសង់ឡើងដោយការយកឈ្នះសេចក្តីល្បួងដែលនាំឲ្យមិនស្មោះត្រង់ការបន្ទាបខ្លួនចម្រើនលូតលាស់ឡើងនៅពេលយើងច្រានចោលមិនព្រមមានអំណួត
និងការស៊ូទ្រាំអភិវឌ្ឍជារៀងរាល់ពេលដែលលោកអ្នកច្រានចោលមិនព្រមទៅតាមស្តីល្បួងឲ្យបោះបង់រាល់ពេលដែលលោកអ្នកយកជ័យជំនះលើស្តីល្បួងលោកអ្នកត្រឡប់កាន់តែដូចព្រះយេស៊ូវឡើងរបៀបដែលស្តីល្បួងធ្វើការនេះជួយឲ្យដឹងថាសាតាំងអាចព្យាករទុកជាមុនបានទាំងស្រុងវាបានប្រយុទ្ធសាស្ត្រដដែលនិងល្បិចកលកញ្ចាស់ដដែលតាំងតែពីការបង្កើតអ្វីៗដំបូងមកម្លេះគ្រប់ទាំងស្តីល្បួងដើរតាមតែគំរូដដែលរបស់វាដល់ហេតុនោះបានជាលោកពោលថ្លែងថាច្បិតយើងស្គាល់អស់ទាំងកិច្ចកលរបស់វាហើយចេញពីព្រះគម្ពីរយើងបានដឹងថាស្តីល្បួងដើរតាមដំណើរការ4ជំហានដែលសាតាំងបានប្រើទាំងនៅលើអាដាមអេវ៉ាទាំងនៅលើព្រះយេស៊ូវគ្រីស្ទនៅក្នុងជំហានទី1សាតាំងដាក់ស្តីប៉ងប្រាថ្នា1នៅក្នុងលោកអ្នកវាអាចជាស្តីប៉ងប្រាថ្នាជាអំពើបាបដូចជាស្តីប៉ងប្រាថ្នាឲ្យសងសឹកឬក៏ត្រួតត្រាអ្នកដទៃឬវាអាចជាស្តីប៉ងប្រាថ្នាធម្មតាដែលស្របច្បាប់ដូចជាស្តីប៉ងប្រាថ្នាឲ្យគេស្រឡាញ់ឬឲ្យគេឲ្យតម្លៃឬឲ្យមានអារម្មណ៍សប្បាយរីករាយស្តីល្បួងចាប់ផ្ដើមនៅពេលសាតាំងផ្ដល់យោបល់ជាមួយនឹងគំនិតមួយដែលលោកអ្នកបើកផ្លូវឲ្យស្តីប៉ងប្រាថ្នាអាក្រក់ចូលមកឬឲ្យលោកអ្នកបំពេញស្តីប៉ងប្រាថ្នាស្របច្បាប់នៅក្នុងផ្លូវខុសជានិច្ចកាលសូមប្រយ័ត្នអំពីផ្លូវកាត់ទាំងនោះច្រើនដងជាស្តីល្បួងសាតាំងខ្សឹបថាអ្នកស័កសមហើយអ្នកគួរតែដោះស្រាយឥឡូវនេះទៅវានឹងធ្វើឲ្យអ្នកសប្បាយរីករាយស្រួលខ្លួនឬធ្វើឲ្យអ្នកបានប្រសើរឡើងយើងគិតថាសេចក្តីល្បួងនៅព័ទ្ធជុំវិញយើងប៉ុន្តែព្រះជាម្ចាស់មានបន្ទូលថាសេចក្តីល្បួងចាប់ផ្ដើមនៅក្នុងយើងប្រសិនបើលោកអ្នកមិនមានសេចក្តីប៉ងប្រាថ្នានៅខាងក្នុងទេសេចក្តីល្បួងនោះមិនអាចទាញនាំចិត្តលោកអ្នកបានឡើយសេចក្តីល្បួងជានិច្ចកាលចាប់ផ្ដើមនៅក្នុងគំនិតលោកអ្នកមិនមែននៅក្នុងកាលៈទេសៈទេព្រះយេស៊ូវមានបន្ទូលថាត្បិតនៅពីខាងក្នុងពីក្នុងចិត្តរបស់មនុស្សមានចេញអស់ទាំងគំនិតអាក្រក់យ៉ាងនេះគឺស្តីកំផិតសហាយស្មន់កាប់សម្លាប់គេលួចប្លន់លូភូខលខូចឧបាយកលអាសអភាសភ្នែកអាក្រក់ជេរប្រមាថឆ្មើងឆ្មៃនិងស្តីចំគួតគឺស្តីអាក្រក់ទាំងនេះហើយដែលចេញពីខាងក្នុងចិត្តលោកយ៉ាកបបានប្រាប់យើងថាមានស្តីសម្រើបដែលច្បាំងក្នុងអវយវៈរបស់អ្នករាល់គ្នាជំហានទី2គឺចិត្តសង្ស័យសាតាំងព្យាយាមទាញនាំចិត្តលោកអ្នកឲ្យសង្ស័យពីសេចក្តីដែលព្រះជាម្ចាស់មានបន្ទូលអំពីអំពើបាបថាតើពិតជាខុសមែនឬតើព្រះជាម្ចាស់ពិតជាបានមានបន្ទូលថាកុំឲ្យធ្វើដូច្នេះមែនឬតើព្រះជាម្ចាស់ចង់មានបន្ទូលថាការហាម5នេះសម្រាប់អ្នកផ្សេងទេដឹងឬក៏ពេលវេលាណាផ្សេងទេដឹងតើព្រះជាម្ចាស់មិនចង់ឲ្យខ្ញុំសប្បាយទេឬព្រះគម្ពីរបានទូនមានថាចូលប្រយ័ត្នក្រែងលូនណាម្នាក់ក្នុងចំណោមបងប្អូនបែរជាមានចិត្តអាក្រក់លែងជឿរហូតដល់ទៅងាកចេញពីព្រះជាម្ចាស់ដ៏មានព្រះជន្មរស់ជំហានទី3គឺសេចក្តីបោកបញ្ឆោតសាតាំងគឺមិនមានសមត្ថភាពនឹងប្រាប់សេចក្តីពិតបានទេហើយព្រះគម្ពីរហៅវាថាឪពុកនៃសេចក្តីកំភួតអ្វីណាមួយដែលវាប្រាប់លោកអ្នកគឺជាការមិនពិតឬពិតត្រឹមតែពាក់កណ្ដាលសាតាំងផ្សាយសេចក្តីពុតពររបស់វាដើម្បីបដូរអ្វីៗដែលព្រះជាម្ចាស់បានមានបន្ទូលរួចមកហើយចេញសាតាំងនិយាយថាអ្នកនឹងមិនស្លាប់ទេអ្នកនឹងកាន់តែមានប្រាជ្ញាដូចជាព្រះអ្នកអាចធ្វើបានមានបញ្ហាអ្វីទេគ្មាននរណាដឹងទេនេះអាចនឹងដោះស្រាយបញ្ហារបស់អ្នកបានមើលមនុស្សឯទៀតឯទៀតនៅជុំវិញគេធ្វើគ្រប់តែគ្នាទាំងអស់ហ្នឹងមិនមែនជាអំពើបាបធំឯណាជារឿងកំពេចកំពុកទេធ្វើទៅប៉ុន្តែអំពើបាបតិចតួចប្រៀបបាននឹងការមានផ្ទៃតិចខែហើយជាធម្មតាវានឹងបង្ហាញចេញឡើងយ៉ាងច្បាស់ជាមិនផុតជំហានទី4គឺការមិនស្ដាប់បង្គាប់នៅជុំបំផុតលោកអ្នកបានប្រព្រឹត្តទៅតាមគំនិតដែលលោកអ្នកបាននិងកំពុងគិតលលែងនៅក្នុងគំនិតអ្វីដែលបានចាប់ផ្ដើមជាគំនិតនោះតែងនឹងកើតចេញមកជាការប្រព្រឹត្តលោកអ្នកបើកផ្លូវឲ្យអ្វីមួយចាប់យកចំណាប់អារម្មណ៍របស់លោកអ្នកលោកអ្នកជឿតាមសេចក្តីពុតពររបស់សាតាំងហើយក៏រអិលចូលទៅក្នុងអន្ទាក់ដែលលោកយ៉ាកុបបានទូនមានថាតែដែលគ្រប់គ្នាកើតមានសេចក្តីល្បួងនោះគឺដោយសារតែសេចក្តីប៉ងប្រាថ្នារបស់ខ្លួននាំប្រទៀងហើយលួងលោមទេរួចកាលណាសេចក្តីប៉ងប្រាថ្នាកើតមានជាផ្ទៃនោះសម្រាប់ចេញមកជាអំពើបាបហ
ើយកាលណាបាបមានពូពេញឡើងនោះក៏បង្កើតជាសេរីស្លាប់បងប្អូនស្គន់គ្នារបស់ខ្ញុំអើយកុំឲ្យចាញ់ស្រីឆោបបកឡើយការយកឈ្នះស្រីល្បួងបន្ទាប់ពីយល់បានអំពីរបៀបដែលស្រីល្បួងធ្វើការតាមវិធីរបស់វានោះគឺមានប្រយោជន៍ប៉ុន្តែមានជំហានដ៏ជាក់លាក់មួយចំនួនដែលលោកអ្នកត្រូវការដើម្បីយកឈ្នះស្រីល្បួងចូលកុំទទួលយកការបំភ័យរបស់វាគ្រីស្ទបរិស័ទជាច្រើនមានការភ័យខ្លាចហើយបានចាញ់ការទាញនាំឲ្យប្រះចាក់សិលធម៌ដោយសារតែគំនិតនៃការល្បួងទាំងមានអារម្មណ៍ថាជាប់មានកំហុសដោយព្រោះតែពួកគេទៅមិនហ៊ួសសេចក្តីល្បួងពួកគេមានអារម្មណ៍ខ្មាស់ដោយគ្រាន់តែជួបសេចក្តីល្បួងនេះគឺជាការយល់ច្រឡំមួយអំពីភាពពេញវ័យលោកអ្នកនឹងមិនដែលចម្រើនរួតលាស់ហ៊ួសពីសេចក្តីល្បួងបានឡើយនៅក្នុងន័យមួយលោកអ្នកអាចចាត់ទុកស្តីល្បួងថាជាពាក្យសរសើរសាតាំងមិនចាំបាច់លបងអស់អ្នកដែលកំពុងតែធ្វើទៅតាមបំណងដ៏អាក្រក់របស់វារួចហើយនោះទេពីព្រោះអ្នកទាំងនោះជារបស់វារួចទៅហើយស្តីល្បួងគឺជាសញ្ញាមួយដែលសាតាំងស្អប់លោកអ្នកមិនមែនជាសញ្ញានៃភាពទន់ខ្សោយឬក៏ភាពជាលោកីយ៍នោះទេស្តីល្បួងក៏ជាផ្នែកធម្មតាមួយនៃភាពជាមនុស្សនឹងការរស់នៅក្នុងពិភពលោកដែលបានធ្លាក់ទៅក្នុងអំពើបាបសូមកុំភ្ញាក់ផ្អើលតក់ស្លុតឬបាក់ទឹកចិត្តដោយសារស្តីល្បួងឡើយជួដឹងប្រកបអំពីការជៀសមិនផុតពីការល្បួងលោកអ្នកនឹងមិនមានសមត្ថភាពជៀសផុតពីស្តីល្បួងទាំងស្រុងបានទេបាត់ព្រះគម្ពីរចែងថានៅពេលបងប្អូនជួបការល្បួងមិនមែនមានន័យថាប្រសិនបើបងប្អូនជួបការល្បួងនោះទេលោកពោលបានទូន្មានថាសូមចាំថាគ្មានការល្បួងណាមួយកើតមានដល់បងប្អូនក្រៅពីការល្បួងដែលមនុស្សលោកតែងជួបប្រទះនោះឡើយការដែលជួបសេចក្តីល្បួងមិនមែនជាអំពើបាបទេបិតព្រះយេស៊ូវក៏បានជួបសេចក្តីល្បួងដែរប៉ុន្តែព្រះអង្គមិនបានធ្វើបាបឡើយសេចក្តីល្បួងត្រឡប់ទៅជាអំពើបាបនៅពេលណាដែលលោកអ្នកប្រគល់ខ្លួនទៅក្នុងសេចក្តីល្បួងលោកម៉ាទីនលូធើបានមានប្រសាសន៍ថាលោកអ្នកមិនអាចឃាត់សត្វស្លាបមិនឲ្យហើរលើក្បាលលោកអ្នកបានទេប៉ុន្តែលោកអ្នកអាចឃាត់វាមិនឲ្យធ្វើសម្បុកនៅលើសក់របស់លោកអ្នកបានលោកអ្នកមិនអាចឃាត់អរិយមិនឲ្យផ្ដល់គំនិតបានទេប៉ុន្តែលោកអ្នកអាចជ្រើសរើសមិនទទួលយកហើយមិនប្រព្រឹត្តទៅតាមគំនិតរបស់វាបានឧទាហរណ៍មនុស្សជាច្រើនមិនស្គាល់ភាពខុសប្លែកគ្នារវាងសម្រស់តាក់ទាញខាងរូបកាយឬភាពជ្រួលជ្រើមខាងផ្លូវភេទហើយនឹងស្រីស្រាប់ស្រាលទេទាំងពីរនេះមិនដូចគ្នាទេព្រះជាម្ចាស់បានបង្កើតយើងគ្រប់គ្នាមកជាមនុស្សដែលមានសមត្ថភាពខាងផ្លូវភេទនោះហើយគឺជាការល្អសម្រស់តាក់ទាញនិងការជ្រួលឡើងគឺជាលក្ខណៈធម្មជាតិផុសឡើងឯងដែលព្រះជាម្ចាស់បានប្រទានមកដើម្បីឆ្លើយតបទៅនឹងសម្រស់ខាងរាងកាយរីឯសេចក្តីស្រាប់ស្រាលវិញគឺជាទង្វើដោយចេតនាចេញពីឆន្ទៈសេចក្តីស្រាប់ស្រាលគឺជាជំរើសមួយក្នុងការតាំងចិត្តក្នុងគំនិតលោកអ្នកអំពីអ្វីដែលលោកអ្នកចង់ធ្វើជាមួយនឹងរូបកាយរបស់លោកអ្នកលោកអ្នកអាចជួបសម្រស់តាក់ទាញឬរហូតដល់ជ្រួលឡើងផងតែលោកអ្នកអាចមិនជ្រើសរើសធ្វើបាបដោយសារតែការស្រាប់ស្រាលនោះបានមនុស្សជាច្រើនជាពិសេសបរិសុទ្ធគ្រីស្ទបរិស័ទមានអារម្មណ៍ថាជាប់មានកំហុសដោយព្រោះតែអរម៉ូនរបស់គេដែលព្រះជាម្ចាស់បានប្រទានមកកំពុងធ្វើការនៅពេលពួកគេជាស្វ័យប្រវត្តិកត់សម្គាល់ឃើញស្ត្រីណាម្នាក់ដែលមានសម្រស់គួរឲ្យទាក់ទាញគេក៏សន្មតថាជាការស្រាប់ស្រាលហើយមានអារម្មណ៍ខ្មាស់និងដាក់ទោសខ្លួនឯងប៉ុន្តែសម្រស់ទាក់ទាញមិនមែនជាស្តីស្រាប់ស្រាលទេប្រសិនបើលោកអ្នកមិនបន្តឲ្យខ្លួនឲ្យចូលទៅក្នុងសម្រស់ទាក់ទាញទីនោះជាការពិតកាលបើលោកអ្នករីកចម្រើនកាន់តែខិតចូលចិត្តព្រះសាតាំងក៏នឹងព្យាយាមលបួងលោកអ្នកកាន់តែច្រើនដែរសាតាំងប្រៀបបាននឹងក្រុមបងធំដែលលោកអ្នកមិនព្រមចូលដៃជាមួយពួកវាទៀតលោកអ្នកជាខ្មាំងសត្រូវរបស់វាហើយវាមានផែនការអាក្រក់នាំឲ្យលោកអ្នកបរាជ័យជួនកាលខណៈពេលដែលលោកអ្នកកំពុងអធិដ្ឋានសាតាំងវាបង្ហាញគំនិតចម្លែកឬគំនិតជាស្ដីអាក្រក់ដើម្បីបង្វែរលោកអ្នកនិងធ្វើឲ្យលោកអ្នកខ្មាស់ចូលកំតក់ស្លុតឬមានស្ដីខ្មាស់ដោយសារការនេះឡើយប៉ុន្តែសូមយល់ថាសាតាំងខ្លាចការអធិដ្ឋានរបស់លោកអ្នកហើយនឹងព្យាយាមប្រើគ្រប់វិធីដើម្បីបញ្ឈប់ការអធិដ្ឋានជំនួសឲ្យការដាក់ទោសខ្លួនឯងជាមួយនឹងគំនិតថាហេតុអ្វីបានជាខ្ញុំគិតគំនិតឆ្កួតឆ្កួតយ៉ាងនេះចូលចាត់ទុកគំនិតនេះថាជាការបន្លប់មកពីសាតាំងរួចហើយចូលចង់ចិត្តទៅលើព្រះជាម្ចាស់ភ្លាមទទួលស្គាល់គំរូ
នៃសេចក្តីលោកបួងរបស់លោកអ្នកហើយរៀបចំប្រងព្រឹត្តទុកជាមុនមានស្ថានភាពមួយចំនួនដែលធ្វើឲ្យលោកអ្នកងាយទទួលរងការឈឺចាប់ពីសេចក្តីលោកបួងជាងស្ថានភាពដទៃទៀតកាលៈទេសៈមួយចំនួនអាចបណ្ដាលឲ្យលោកអ្នកជំពប់ដួលស្ទើរតែភ្លាមតែកាលៈទេសៈដទៃទៀតជាច្រើនមិនអាចរំខានលោកអ្នកបានឡើយស្ថានភាពទាំងនេះមានលក្ខណៈពិសេសដោយឡែកចំពោះភាពទន់ខ្សោយរបស់លោកអ្នកហើយលោកអ្នកត្រូវទទួលស្គាល់ភាពទន់ខ្សោយទាំងនោះពីព្រោះសាតាំងដឹងច្បាស់ពីសេចក្តីទន់ខ្សោយនោះវាស្គាល់យ៉ាងច្បាស់នៅអ្វីដែលធ្វើឲ្យលោកអ្នកឆ្លោះឆ្លួយហើយវាកំពុងធ្វើការជាប់ជានិច្ចដើម្បីទាញលោកអ្នកចូលទៅក្នុងកាលៈទេសៈទាំងនោះលោកពេត្រុសបានទូនមានថាចូលឲ្យដឹងខ្លួនហើយចាំយាមចុះព្រោះអរិយដែលជាខ្មាំងសត្រូវរបស់អ្នករាល់គ្នាវាតែងដើរក្រវែលទាំងក្រហមដូចសឹងដើម្បីនឹងរកអ្នកណាដែលវានឹងត្របាក់លេបបានចូសួរខ្លួនឯងថាតើខ្ញុំជួបការលបួងខ្លាំងបំផុតនៅពេលណាតើថ្ងៃណាតើម៉ោងណាឬសួរថាតើកន្លែងណាដែលខ្ញុំជួបការលបួងខ្លាំងជាងគេនៅកន្លែងធ្វើការឬនៅផ្ទះរបស់ខ្ញុំឬនៅផ្ទះរបស់អ្នកជិតខាងនៅកន្លែងស៊ីផឹកនៅអាកាសយានឬក៏នៅផ្ទះសំណាក់ក្រៅក្រុងចូសួរថាតើអ្នកណានៅជាមួយខ្ញុំនៅពេលខ្ញុំជួបការលបួងខ្លាំងបំផុតជាមិត្តសម្លាញ់អ្នកធ្វើការជាមួយក្រុមមនុស្សប្លែកៗហើយចូសួរផងដែរថាតើជាធម្មតាខ្ញុំមានអារម្មណ៍ដូចម្ដេចនៅពេលដែលខ្ញុំជួបការលបួងខ្លាំងជាងគេអាចប្រហែលជានៅពេលដែលលោកអ្នកអស់កម្លាំងឬនៅម្នាក់ឯងឬមានការធុញថប់ឬមានការពិបាកចិត្តឬនៅក្រុមសម្ពាធតានតឹងអាចប្រហែលជានៅពេលដែលលោកអ្នកជួបការឈឺចាប់ឬខឹងឬខ្វល់ខ្វាយឬក្រោយពីមានជាជំនះធំឬមានអារម្មណ៍ខ្ពស់ខាងវិញ្ញាណលោកអ្នកគួរតែទទួលយកគំរូដែលធ្លាប់មានរបស់លោកអ្នកអំពីការលបួងហើយបន្តមករៀបចំជីវៀងស្ថានភាពទាំងនោះឲ្យបានច្រើនតាមដែលអាចធ្វើបានព្រះគម្ពីរប្រាប់យើងផ្ទួនឲ្យលៃលោកគិតទុកជាមុនហើយប្រុងប្រៀបប្រឈមមុខនឹងស្ដីលបួងលោកពលបានថ្លែងថាកុំឲ្យអរិយមានឱកាសឲ្យសោះការរៀបចំគម្រោងការដ៏ឆ្លៀវវៃធ្វើឲ្យស្ដេចបួងមានកម្លាំងចូលធ្វើតាមស្ដេចទុនមាននៅក្នុងព្រះគម្ពីរសភាសិតដូច្នេះថាត្រូវឲ្យពិចារណាផ្លូវដែលជើងឯងដើរហើយចាត់ចែងឲ្យអស់ទាំងផ្លូវឯងបានត្រឹមត្រូវចុះកុំឲ្យងាកបែរទៅខាងស្ដាំឬខាងឆ្វេងឡើយត្រូវឲ្យជើងឯងជៀសចេញពីស្ដេចអាក្រក់វិញផ្លូវរបស់មនុស្សទៀងត្រង់ឋិតនៅឆ្ងាយពីអំពើអាក្រក់អ្នកណាចេះប្រយ័ត្នខ្លួននោះចេះរក្សាជីវិតចូលសូមជំនួយពីព្រះឋានសួគ៌មានភ្នាក់ងារចាំជួយរហ័សទាន់ចិត្ត24ម៉ោងព្រះជាម្ចាស់ចង់ឲ្យលោកអ្នកសុំអន្តរាគមន៍ពីព្រះអង្គក្នុងការយកឈ្នះការលបួងព្រះអង្គមានបន្ទូលថាចូលអំពាវនាវដល់អញនៅថ្ងៃមានទុក្ខលំបាកនោះអញនឹងជួយឲ្យរួចហើយឯងនឹងលើកតម្កើងដល់អញខ្ញុំហៅការនេះថាការអធិដ្ឋានរហ័សពីព្រោះការអធិដ្ឋានរហ័សនឹងចំចំណុចដូចជាថាជួយផងមានអសន្នហើយនៅពេលស្ទីលបួងសង្ឃឹងខ្លាំងលោកអ្នកគ្មានពេលក្នុងការសន្ទនាវែងឆ្ងាយជាមួយព្រះជាម្ចាស់ទេគឺលោកអ្នកគ្រាន់តែស្រែកឡើងប៉ុណ្ណោះដាវីតដានីយ៉ែលពេត្រុសប៉ូលនិងអ្នកដទៃទៀតរាប់លានអ្នកបានអធិដ្ឋានជាប្រភេទនៃស្ដីអធិដ្ឋានរហ័សដូចនេះឯងដើម្បីរកជំនួយនៅពេលមានអាសន្នព្រះគម្ពីរធានាថាសម្រេចរកជំនួយរបស់យើងព្រះជាម្ចាស់ស្ដាប់ឮពីព្រោះព្រះយេស៊ូវទ្រង់មានស្ដីអាណិតអាសូរចំពោះការលំបាករបស់យើងព្រះអង្គបានប្រឈមមុខនឹងការលបួងដូចជាយើងដែរព្រះអង្គមិនមែនមិនអាចនឹងអាណិតអាសូរដល់សេចក្តីកំសោយរបស់អ្នករាល់គ្នានោះទេព្រោះទ្រង់បានត្រូវសេចក្តីលបួងគ្រប់យ៉ាងដូចជាយើងរាល់គ្នាដែរតែឥតធ្វើបាបឡើយប្រសិនបើព្រះជាម្ចាស់កំពុងចាំជួយយើងយកឈ្នះការលបួងហេតុអ្វីក៏យើងមិនបែរទៅរកព្រះអង្គឲ្យកាន់តែញឹកញាប់ទៅតាមពិតជួនកាលយើងមិនចង់ទទួលជំនួយទេយើងចង់ដើរចូលទៅរកសេចក្តីលបួងដែលសំបីតែយើងដឹងថាខុសក៏ដោយក្នុងពេលដូច្នោះយើងគិតថាយើងស្គាល់អ្វីៗដែលប្រសើរបំផុតសម្រាប់យើងជាជាងព្រះជាម្ចាស់ហើយនៅពេលដតៃទៀតយើងមានសេចក្តីអាម៉ាស់ក្នុងការសូមរកជំនួយពីព្រះពីព្រោះយើងនៅតែដើរចូលទៅរកស្ដេចបួងដដែលម្ដងហើយម្ដងទៀតប៉ុន្តែព្រះជាម្ចាស់មិនដែលមានការរំខានធុញទ្រាន់ឬខ្វះការអត់ធ្មត់នោះទេពេលដែលយើងបន្តចូលមករកព្រះអង្គព្រះគម្ពីរចែងថាត្រូវឲ្យយើងរាល់គ្នាមកដល់បល្ល័ង្គនៃព្រះគុណដោយក្លាហាន
ដើម្បីនឹងទទួលសេចក្តីមេត្តាករុណាហើយរកព្រះគុណសម្រាប់នឹងជួយដល់ពេលត្រូវការចុះសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់នៅជាប់ជារៀងរហូតហើយសេចក្តីអត់ធ្មត់របស់ព្រះអង្គក៏ឋិតថេរនៅអស់កលជានិច្ចទោះជាលោកអ្នកត្រូវស្រែករកជំនួយពីព្រះអង្គមួយថ្ងៃ200ដងដើម្បីនឹងយកឈ្នះលើការលបួងក៏ដោយក៏ព្រះអង្គនៅតែស្វាហាប់ដដែលក្នុងការផ្ដល់សេចក្តីមេត្តាករុណានិងព្រះគុណដែលលោកអ្នកត្រូវការដូច្នេះជួយជួលទៅរកព្រះអង្គដោយក្លាហានចុះជួសុំអំណាចពីព្រះអង្គដើម្បីធ្វើការដែលត្រឹមត្រូវហើយបន្ទាប់មកជួសង្ឃឹមដល់ព្រះអង្គឲ្យទ្រង់ប្រទានដល់លោកអ្នកចុះសេចក្តីលបួងធ្វើឲ្យយើងនៅតែពឹងទៅលើព្រះជាម្ចាស់ដោយដែលដើមឈើចាក់ឫសកាន់តែជ្រៅនៅពេលខ្យល់បក់ប៉ះជាយ៉ាងណារាល់ពេលដែលលោកអ្នកឈរឡើងចំពោះសេចក្តីលបួងលោកអ្នកក៏កាន់តែត្រឡប់ដូចជាព្រះយេស៊ូវយ៉ាងនោះដែរនៅពេលលោកអ្នកចំពោះដួលដែលលោកអ្នករមែងនឹងចំពោះវាមិនមែនជាការដែលជាមិនរួចនោះទេជំនួសឲ្យការបន្តខ្លួនឬការបោះបង់សេចក្តីព្យាយាមចូលសម្លឹងទៅរកព្រះជាម្ចាស់ចូលសង្ឃឹមឲ្យព្រះអង្គជួយលោកអ្នកហើយសូមចាំថារង្វាន់កំពុងរង់ចាំលោកអ្នកមានពរហើយមនុស្សណាដែលស៊ូទ្រាំនឹងសេចក្តីលបួងត្បិតកាលណាត្រូវលបងលោហើយឃើញថាខ្ជាប់ខ្ជួនហើយនោះនឹងទទួលបានមកុដនៃជីវិតពិចារណាអំពីគោលបំណងរបស់ខ្ញុំសម្រាប់ថ្ងៃទី26ចំណុចសំខាន់គិតរាល់សេចក្តីលបួងគឺជាឱកាសមួយដើម្បីធ្វើការល្អខចងចាំមានពរហើយមនុស្សណាដែលស៊ូទ្រាំនឹងសេចក្តីលបួងត្បិតកាលណាត្រូវលបងលោឃើញថាខ្ជាប់ខ្ជួនហើយនោះនឹងទទួលបានមកុដនៃជីវិតដែលព្រះម្ចាស់បានសន្យានឹងប្រទានឲ្យដល់អស់អ្នកណាដែលស្រឡាញ់ទ្រង់យ៉ាកុបជំពូក1ខ12សំណួរពិចារណាតើគុណភាពនៃចរិតដោយព្រះគ្រីស្ទបែបណាដែលខ្ញុំអាចអភិវឌ្ឍបានដោយការយកឈ្នះឬការលបួងដ៏ញឹកញាប់បំផុតដែលខ្ញុំប្រឈមមុខចប់ថ្ងៃទី26